ពីសំណាក់លោកសខេងរកឃើញបាត់ល្មើសនៃសត្វកាតមានច្រើននៅកំពង់ធំនិងកំពង់ឆ្នាំងលោកដូណាល់ត្រាំបានអំណាចធ្លៀមអ៊ីស្រាអែលប្រកាសពង្រីកដែនអាណានិគមជាបន្តបន្ទាប់តំបន់អឺរ៉ុបមួយផ្នែកកំពុងតែប្រឈមនឹងការបំពុលបរិយាកាសដ៏ធ្ងន់ធ្ងរពុំធ្លាប់មានពីមុន អង្គការដំឡាភៀបអន្តរជាតិដែលមានមូលដ្ឋាននៅប្រទេសអាល្លឺម៉ង់បានចាត់ថ្នាក់កម្ពុជាស្ថិតនៅក្នុងក្រុមប្រទេសដែលមានអំពើពុករលួយធ្ងន់ធ្ងរដែលមាន21បន្ទុកនិងស្ថិតនៅក្នុងចំណាត់ថ្នាក់លេខរៀងទី156នៅក្នុងចំណោមប្រទេស176ដែលមានអំពើពុករលួយបើតាមអ្នកជំនាញបញ្ហាយុត្តិធម៌សង្គមនៅតែទីនទម្លាក់ចំណាត់ថ្នាក់អំពើពុករលួយរបស់កម្ពុជាឲ្យនៅកន្តើវ៉ាសំណាប់លំអិតព័ត៌មាននេះ បន្ទុក21នឹងលេខរៀងទី156គឺជាសន្ទុះព្រឹកតម្លៃថ្មីនៃស្ថានភាពអំពើពុករលួយរបស់កម្ពុជាសម្រាប់ឆ្នាំ2016ក្នុងចំណោមរយចិត្តប្រទេសស្ថានភាពនេះមានន័យថាអំពើពុករលួយនៅក្នុងប្រទេសក្រីក្រមួយនេះនៅតែធ្ងន់ធ្ងរដដែលនេះបើផ្អែកតាមរបាយការណ៍សិក្សាស្ដីអំពីសន្ទុះនៃការយល់ឃើញពីអំពើពុករលួយប្រចាំឆ្នាំ2016របស់អង្គការដំឡាភាពអន្តរជាតិដែលចេញផ្សាយនៅ107នាថ្ងៃទី 25 ខែមករាឆ្នាំ2016នេះកាលពីឆ្នាំមុនកម្ពុជាត្រូវបានចាត់ថ្នាក់150ក្នុងចំណោមប្រទេស168ដោយទទួលបានពិន្ទុចំនួន21 លោកប្រៀបកលនាយកប្រតិបត្តិនៃអង្គការដំឡាភាពកម្ពុជាបានលើកឡើងនៅក្នុងបទបង្ហាញនៅឯសន្តិការគីឡូរ៉យ៉ាល់ក្នុងទីក្រុងភ្នំពេញនាថ្ងៃនេះថាបន្ទុក21នេះមានន័យថាស្ថានភាពអំពើពុករលួយនៅកម្ពុជាមិនមានការផ្លាស់ប្តូរនោះទេក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះពោលគឺឆ្នាំ2014ឆ្នាំ2015និងឆ្នាំ2016នេះកម្ពុជារក្សាបានពិន្ទុ21នេះដដែលដែលនេះមានន័យថាស្ថានភាពអំពើពុករលួយនៅកម្ពុជាមិនមានការផ្លាស់ប្តូរនោះទេ បើតាមអ្នកជំនាញបញ្ហាអេក្រិចភាពរបស់ស្ថាប័នតុលាការនិងការធានាបាននៅអេក្រិចភាពរបស់អង្គភាពប្រឆាំងអំពើពុករលួយនៅតែជាបញ្ហាដែលបានទាញទម្លាក់បន្ទុកអំពើពុករលួយនៅកម្ពុជាឲ្យនៅកន្ទឿដដែលហើយដែលអ្នកជំនាញបានផ្ដល់អនុសាសន៍ឲ្យរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធទាំងអស់ខិតខំកែប្រែវាឡើងវិញ សូមបញ្ជាក់ថាអង្គការដំឡាភាពអន្តរជាតិដែលមានមូលដ្ឋាននៅទីក្រុងបែកឡាងប្រទេសអាល្លឺម៉ង់តែងតែចេញផ្សាយរបាយការណ៍ប្រចាំឆ្នាំស្ដីពីសន្ទុះនៃការយល់ឃើញពីអំពើពុករលួយនៅចុងឆ្នាំនីមួយៗចំនួន21លើករួចមកហើយដោយយោងតាមរបាយការណ៍នៃស្ថានភាពអំពើពុករលួយប្រចាំឆ្នាំ2016នេះប្រទេសដែលស្អាតស្អំគ្មានអំពើពុករលួយនិងស្ថិតក្នុងចំណាត់ថ្នាក់លេខ1ស្ទួនគឺប្រទេសដាណឺម៉ាកនិងប្រទេសញូហ្សេឡង់ដែលទទួលបានពិន្
ឯប្រទេសដែលមានអំពើពុករលួយអាក្រក់បំផុតគឺប្រទេសស៊ូម៉ាលីប្រទេសស៊ូដង់ខាងត្បូងក្រុមខាងជើងនិងប្រទេសសេរីដែលកំពុងញោមញីដោយភ្លើងសង្គ្រាមនិយាយដោយឡែកសម្រាប់តែប្រទេសជាសមាជិកនៅតំបន់អាស៊ានវិញកម្ពុជាស្ថិតនៅលេខរៀងចុងក្រោយគេដោយទទួលបានពិន្ទុ 26 ចំណែកឯប្រទេសដែលមានចំណាត់ថ្នាក់លេខ 1ក្នុងតំបន់អាស៊ានគឺប្រទេសសិង្ហបុរីទទួលបាន 81 ពិន្ទុលេខ 4គឺប្រទេសថៃមាន 35 ពិន្ទុ អ្វីដែលជាការកត់សម្គាល់បើប្រៀបធៀបលទ្ធផលរវាងប្រទេសជាសមាជិកអាស៊ានចន្លោះពីឆ្នាំ2012ដល់ឆ្នាំ2016នេះប្រទេសភូមាឬមីយ៉ាន់ម៉ាបានហក់មកឡើងលើចំណាត់ថ្នាក់ល្អជាងប្រទេសកម្ពុជានៅឆ្នាំ2016នេះ នៅថ្ងៃទី 23មករានេះមជ្ឈមណ្ឌលស៊ីម៉ាកំពុងតែបន្តពីនិត្យស្រាវជ្រាវទៅលើក្របបែកគីមីចំនួន 2 ក្របនៅក្នុងខេត្តស្វាយរៀងដែលទើបត្រូវបានរកឃើញកាលពីថ្ងៃម្សិលមិញយ៉ាងណាក៏ដោយអាជ្ញាធរនៅមិនទាន់បញ្ជាក់កំណត់កាលបរិច្ឆេទនៃការកំទេចក្របបែកដែលសល់តាំងពីសម័យសង្គ្រាមវៀតណាមឆ្នាំ1946ចិតសិបនៅឡើយទេលោកហេរតនានីយុវមជ្ឈមណ្ឌលកំចាត់មីនកម្ពុជាបានអះអាងថាអាវុធនេះគឺជាប្រភេទថ្នាក់
ដែលជាអាវុធគីមីស្ថិតនៅក្រោមប្រភេទនៃការហាមឃាត់នៅក្នុងអនុសញ្ញាហ្សឺណែវដែលចូលជាធរមាននៅក្នុងឆ្នាំ 1965 យ៉ាងណាក៏ដោយមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីននៅកម្ពុជាមិនទាន់បានកំណត់ពីពេលវេលាច្បាស់លាស់ចំពោះការកំទេចឬការយកគ្រាប់គីមីទាំងពីរនេះចេញនៅឡើយទេប៉ុន្តែលោកហេងរតនាប្រធានមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាបានប្រាប់វិទ្យុបារាំងនៅថ្ងៃទី 23 ខែនេះថាការយកចេញអាចធ្វើឡើងនៅដើមខែកុម្ភៈខាងមុខហើយនឹងត្រូវធ្វើឡើងនៅថ្ងៃសៅរ៍ឬក៏ថ្ងៃអាទិត្យដែលនឹងមិនអាចរំខានទៅដល់ប្រជាពលរ
ដែលបានបញ្ជាក់ថាអាវុធនេះមានលក្ខណៈពិសេសនិងមានប្រសិទ្ធភាពខ្ពស់ជាងអាវុធដែលប្រើប្រាស់នៅក្នុងទសវត្សរ៍ឆ្នាំ1970អាវុធគីមីទាំងពីរនេះត្រូវបានប្រជាពលរដ្ឋកប់នៅក្នុងបរិវេណសាលាបឋមសិក្សាវត្តកគីដែលស្ថិតនៅក្នុងស្រុករមីហែកខេត្តស្វាយរៀង លោកហេងរតនាបានបញ្ជាក់បន្ថែមថាអាវុធនេះអាចមានទំហំប៉ុនធុងសាំងដែលផ្ទុកដោយបរិមាណគីមីប្រមាណ250លីត្រនិងសារធាតុផ្ទុះហើយកម្លាំងផ្ទុះធាតុសោតអាចមានកម្លាំងពី250ម៉ែត្រទៅ500ម៉ែត្រយ៉ាងណាក៏ដោយប្រធានមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីននៅកម្ពុជាបានសន្និដ្ឋានជាបឋមថាសារធាតុគីមីនេះបានលេចធ្លាយនៅក្នុងកម្រិតណាមួយរួចទៅហើយព្រោះថាប្រជាពលរដ្ឋនៅក្នុងតំបន់ធ្លាប់មានជំងឺក្អួតចង្អោនិងរមាស់ស្បែ
ដែលមានការចូលរួមពីសំណាក់ប្រជាជនកម្ពុជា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 ដែលមានការចូលរួមពីសំណ
ដែលកម្ពុជាបានអះអាងថាអាចជាទឡ័យកបន្ថែមទៀតនៅក្នុងការស្នើឲ្យរដ្ឋាភិបាលអាមេរិកកាំងពិចារណាបន្ថែមចំពោះការស្នើសុំបង្វែរបំណុលដែលកម្ពុជាបានជាពាក់នៅក្នុងសម័យសេនាប្រមុខលន់នល់ទៅជាសកម្មភាពមនុស្សធម៌ដើម្បីបំរើការបោះសម្អាតមីនឬក៏យុទ្ធភ័ណ្ឌបន្តពូដែលជាការសំណងសង្គ្រាមដើម្បីកុំឲ្យប្រជាពលរដ្ឋកម្ពុជាគ្រោះថ្នាក់ដល់ជីវិតជាបន្តទៀត នៅក្នុងឆ្នាំ2016មន្ត្រីកងរាជអាវុធហត្ថសរុប១០០ចិត្តសិបនាក់ត្រូវបានលុបឈ្មោះនិងបណ្ដេញចេញពីក្របខ័ណ្ឌដោយសារពាក់ព័ន្ធនឹងគ្រឿងញៀននិងបោះបង់ការងារមិនចូលអង្គភាពនេះបានតំណាងនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកអេងជីប្រាប់អ្នកកាសែតក្នុងស្រុកនៅថ្ងៃពុធនេះនៅក្នុងចំណោមនោះមានមន្ត្រីអាវុធហត្ថ11នាក់បានពាក់ព័ន្ធនៅក្នុងករណីគ្រឿងញៀន លោកសុខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅថ្ងៃទី២៥មករានេះបានធ្វើដំណើរតាមឧទ្ធម្ភាគកិច្ចជាលើកដំបូងត្រួតពិនិត្យបាត់ល្មើសនេសាទនៅលើបឹងទន្លេសាបជាដំណើរធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលបង្កើតគណៈកម្មការបង្ក្រាបនិងទប់ស្កាត់បាត់ល្មើសលើផ្ទៃបឹងទន្លេសាបនៅចុងឆ្នាំ២០១៦ដំណើរចុះទៅនេះរកឃើញថានៅខេត្តកំពង់ធំនិងកំពង់ឆ្នាំងបាត់ល្មើសនេសាទកើតមានច្រើនខណៈដែលនៅបាត់ដំបងសៀមរាបពោធិ
ជាប្រធានគណៈកម្មការបង្ក្រាបនិងទប់ស្កាត់បទល្មើសនេសាទលើផ្ទៃបឹងទន្លេសាបនិងជារដ្ឋមន្ត្រីក្រសួងហាផ្ទៃសម្រាប់ក៏អញ្ជើញអភិបាលខេត្តទាំងពីរឡើងមកភ្នំពេញដើម្បីជួបប្រជុំរកដំណោះស្រាយនៅថ្ងៃទី 28 ខែមិនិនាហើយចំពោះខេត្តសៀមរាបបានដំងពោធិ៍សាត់វិញអញ្ជើញក្រុមអភិបាលរងខេត្តមកចូលរួមតែប៉ុណ្ណោះសកម្មភាពដែលចាត់ទុកថាជាបទល្មើសនេសាទរួមមានការដាក់របាំងអួន ស្បៃមងសម្រាប់មេឈើនិងការដាក់លបជាដើមលោកណៃធួសមាជិកគណៈកម្មការបង្ក្រាបនិងទប់ស្កាត់បទល្មើសលើផ្ទៃបឹងទន្លេសាបបានគូបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិថាមូលហេតុដែលអាញាធរហ៊ានអះអាងថាបទល្មើសនេសាទមានការកើនឡើងឬក៏ថយចុះនោះ គឺឧទ្ធម្ភាគចៈបានបើកបន្ទាបជាប់ផ្ទៃទឹកគឺពិនិត្យឃើញទាំងអស់គ្នាអំពីសកម្មភាពនៃបទល្មើសនេសាទ ហើយការសន្និដ្ឋានម្យ៉ាងទៀតនោះគឺមុនដំណើរចុះត្រួតពិនិត្យបលល្មើសនេសាទតាមឧទ្ធម្ភាគចៈពីសំណាក់លោកសខេងគឺកំពុងបង្ក្រាបបលល្មើសនេសាទបានចុះត្រួតពិនិត្យសកម្មភាពល្មើសនានាតាំងពីថ្ងៃទី 15 មករាដែលរកឃើញអួនដាក់ត្រីចិត្តដបវងនៅក្នុងខេត្តក្រចេះការងារនេះត្រូវបានលោកណៃធូអះអាងថាធ្វើរហូតដល់ម៉ោង 2 រំលងអធ្រាត្រដែលឡែកតាក់ទងទៅនឹងករណីផ្ទុះហិង្សារវាងកម្លាំងសមត្ថកិច្ចនិងប្រជានេសាទល្មើសច្បាប់វិញ
ក្នុងហេតុការណ៍នេះសមត្ថកិច្ចបានបាញ់គម្រាមឡើងទៅលើព្រោះក្រុមប្រជានេសាទប្រដាប់ដោយពូថៅកំបិតនិងខ្វៅជាដើមតែហេតុការណ៍នេះលោកណៃធួថាមិនធ្ងន់ធ្ងរនោះទេឆ្លើយតបនឹងការលើកឡើងថាបលល្មើសនេសាទនិងធ្វើសកម្មភាពបន្តពីការចាក់ចែងរបស់កម្លាំងបង្ក្រាបលោកណៃធួមិនបានប្រកែកទេតែលោកទទួលស្គាល់ថាបណ្ដាមកពីកម្លាំងបង្ក្រាបនិងមានចំនួនតិច ដោយសារតែកម្លាំងជលផលម្នាក់ទទួលបន្ទុកពីទៅ3ស្រុកនៅក្នុងមួយខែលោកបន្ថែមថានៅក្នុងដំណាក់ការដែលលោកទទួលបន្ទុកជាមន្ត្រីជលផលជាង30ឆ្នាំមកនេះគឺមន្ត្រីជលផលប្រមាណជា20នាក់ហើយបានស្លាប់នៅពេលដែលចូលបង្ក្រាបបលល្មើសនេសាទដោយសារតែការតតដៃពីក្រុមល្មើសសម្ញ្ញាថាបលល្មើសនេសាទនៅបឹងទន្លេសាបរាប់ចាប់តាំងពីរដ្ឋាភិបាលបង្កើតគណៈកម្មការបង្ក្រាបនិងទប់ស្កាត់បលល្មើសលើផ្ទៃបឹងទន្លេសាបនៅចុងឆ្នាំ2016
rưỡng, nâng bạc đập bằng plank bay mông nâng uốn rộp bọn mệt. Dương sân nghiệp mong chung biết chung bị bọt đồng minh ảnh ra chết vinh mặt đông, đòi bắt đám này dì bì nì dụ ở rõt mân trầy ảnh đi, lục Narendra Modi nè thang ngày bộ tìm mập hệ pra mạc ra ní. Bạn ảnh ảnh thà lục nâng thua ca chung mùi nâng lục Donald Trump đâm bây rực chung nông đàn miên sạp ở rõ viếng bà tì tàng bì. Nâng khăn ông cách sân tình yết tam rực dạ tù rực sạp nơi dục thang ngày ảnh kia tìm mập hệ buôn mạc ra. Bởi một đặc nôm ảnh đi, bạn ảnh chơi anh phong đáy, lục Donald Trump ảnh thua tè sạ nạc kịch nơi ảnh đi. Xong sẽ đạp chiếng bộ phá. នៅក្នុងសារទ្វីតទ័រលោកនាយករដ្ឋមន្ត្រីឥណ្ឌានារិនទ្រាមូឌីបានសរសេរថាលោកបានអញ្ជើញលោកដូណាល់ត្រាំប្រធានាធិបតីថ្មីរបស់អាមេរិកឲ្យទៅធ្វើទស្សនកិច្ចនៅឥណ្ឌានៅមុនកិច្ចសន្ទនាតាមទូរស័ព្ទសេតវិមានបានបង្ហាញហើយថារដ្ឋបាលលោកដូណាល់ត្រាំបានអញ្ជើញលោកនាយករដ្ឋមន្ត្រីឥណ្ឌាឲ្យទៅធ្វើទស្សនកិច្ចនៅទីក្រុងវ៉ាស៊ីនតោននៅក្នុងឆ្នាំនេះ ប្រធានាធិបតីអាមេរិកទូរស័ព្ទនិយាយជាមួយនឹងនាយករដ្ឋមន្ត្រីឥណ្ឌានៅបន្ទាប់ពីឥណ្ឌាធ្លាប់បានអំចិត្តដោយសារតែនៅក្រោយពេលជាប់ឆ្នាំភ្លៀងលោកដូណាល់ត្រាំបាននិយាយទូរស័ព្ទយ៉ាងកក់ក្តៅជាមួយនឹងនាយករដ្ឋមន្ត្រីប៉ាគីស្ថានដែលរដ្ឋាភិបាលឥណ្ឌាចាត់ទុកជាជង្រុកសម្បុកក្រុមភេរវនិយម ក៏ប៉ុន្តែតាមសេចក្តីប្រកាសព័ត៌មានរបស់សេតាវីមាននៅថ្ងៃម្សិលមិញនៅក្នុងពេលនិយាយទូរស័ព្ទជាមួយលោកនាយករដ្ឋមន្ត្រីឥណ្ឌានោះលោកដូណាល់ត្រាំបានចាត់ទុកឥណ្ឌាជាមិត្តនិងជាដៃគូពិតប្រាកដរបស់អាមេរិកប្រមុខដឹកនាំរបស់ប្រទេសទាំងពីរបានពិភាក្សាគ្នាផងដែរពីឱកាសដើម្បីពង្រឹងភាពជាដៃគូអាមេរិកនិងឥណ្ឌានៅក្នុងវិស័យសេដ្ឋកិច្ចហើយនិងការពារជាតិ លោកដូណាល់ត្រាំធ្លាប់បានផ្តល់ចំណាប់អារម្មណ៍ទៅលើឥណ្ឌាតាំងតែពីមុនជាប់ឆ្នោតក្លាយជាប្រធានាធិបតីអាមេរិកម្ល៉េះនៅក្នុងយុទ្ធនាការឃោសនារកសម្លេងឆ្នោតលោកដូណាល់ត្រាំធ្លាប់បានទាំងធ្វើសម្លេងផ្សព្វផ្សាយឃោសនារបស់លោកជាភាសាហិណ្ឌីដើម្បីទាក់ទាញសម្លេងគាំទ្រពីជនជាតិអាមេរិកដើមកំណត់ឥណ្ឌា តាមអ្នកធ្វើអត្ថាធិប្បាយជាច្រើនលោកដូណាល់ត្រាំហើយនិងក្រុមការងាររបស់លោកធ្លាប់បានកោតសរសើរជ័យជំនះដ៏ធំធេងរបស់លោកណារិនត្រាមូឌីដែលតាមពិតទៅបានឈ្នះឆ្នោតក្លាយជានាយករដ្ឋមន្ត្រីឥណ្ឌានៅឆ្នាំ2009សម្រាប់ក្រុមលោកដូណាល់ត្រាំការជាប់ឆ្នោតរបស់លោកណារិនត្រាមូឌីជានាយករដ្ឋមន្ត្រីឥណ្ឌាគឺបានបង្ហាញយ៉ាងច្បាស់ពីសម្លេងបះបោររបស់ប្រជាជនដែលបានចិនណៃអស់ការជឿទុកចិត្តទៅលើអ្នកនយោបាយ ដោយលោកមូឌីដែរលោកដូណាល់ត្រាំបានទទួលសម្លេងគាំទ្រពីប្រជាជនដោយសារតែជំហរនយោបាយជាតិនិយមរបស់លោកចំណុចដូចគ្នាមួយទៀតគឺប្រមុខដឹកនាំឥណ្ឌាហើយនិងអាមេរិកកាន់តែប្រើបណ្ដាញសង្គម Twitter ជាមធ្យោបាយផ្សព្វផ្សាយរបស់ខ្លួនគេអនុញ្ញាតបានថាលោកដូណាល់ត្រាំហើយនិងលោកណារិនត្រាមូឌីគឺជាប្រធានាធិបតីនិងជានាយករដ្ឋមន្ត្រីដ៏ទាន់សម័យបំផុតដែលបានទ្វីតផ្ញើសារច្រើនជាងគេបំផុតនៅក្នុងចំណោមមេដឹកនាំនៅក្នុងពិភពលោក ចំណែកនៅថ្ងៃអង្គារម្សិលមិញអ៊ីស្រាអែលបានប្រកាសពង្រីកដែនអាណានិគមដោយអនុញ្ញាតឲ្យសង់លំនៅឋានពីពាន់ប្រាំរយខ្នងនៅតំបន់ស៊ីយ៉ូដានីនៅក្នុងទឹកដីប៉ាឡេស្ទីនអ៊ីស្រាអែលទើបតែបានប្រកាសសង់លំនៅឋាន៦៦ខ្នងនៅយេរូសាឡឹមខាងកើតកាលពីថ្ងៃអាទិត្យមុនប៉ុណ្ណោះការប្រកាសពង្រីកដែនអាណានិគមរំលោភទាំងស្រុងលើសេចក្តីសម្រេចដែលអង្គការសហប្រជាជាតិបានអនុម័តនៅក្នុងខែធ្នូឆ្នាំមុនជំវិញព័ត៌មា
ងសេលីណាចំណែកតំបន់អឺរ៉ុបមួយផ្នែកកំពុងតែប្រឈមនឹងការបំពុលបរិយាកាសដ៏ធ្ងន់ធ្ងរជាពិសេសដោយសារតែចរាចរណ៍នៅលើដងផ្លូវមានសភាពណែនណាន់តានតាប់ពេកនៅតាមទីក្រុងធំៗដូច្នេះហើយបានជាអាជ្ញាធរទីក្រុងប៉ារីទីក្រុងឡុងឬទីក្រុងក្រាហ្គូវីប្រទេសប៉ូឡូញនាំគ្នាចាត់វិធានការជាបន្ទាន់ដើម្បីទប់ស្កាត់នឹងការបំពុលបរិយាកាសដ៏ធ្ងន់ធ្ងរនេះយើងស្ដាប់នុយបេណាដេត
ដំណឹងរបមួយផ្នែកកំពុងប្រឈមមុខនឹងការបំពុលបរិយាកាសដ៏ធ្ងន់ធ្ងរគំធ្លាប់មានពីមុនឡើយនៅប្រទេសបារាំងអាញាធរបានចេញបំរាមមិនឲ្យអ្នកមានរថយន្តចាស់ថ្លាំងពេកចាប់ពីម្ភៃឆ្នាំឡើងទៅបើកបរនៅលើផ្លូវក្នុងក្រុងទីក្រុងប៉ារីនិងនៅក្រុងក្រណូប្លើយនៅឯទីក្រុងឡុង ប្រទេសអង់គ្លេសវិញអាញាធរបានទូមានប្រជាជនខ្លួនឲ្យកម្រិតការចេញដើរក្រៅផ្ទះដើម្បីជៀសវាងការរងផ្សែងពុលនៅក្នុងបរិយាកាសដែលកំពុងគ្របដណ្ដប់នៅលើប្រទេសអង់គ្លេសក្នុងករណីទីកងឡុងប្រជុំនឹងការផ្សែងពុលលយូនូសាលាក្រុងថែមទាំងកិត្តគូការអភិវឌ្ឍនៅលើកង់ដើម្បីអនុញ្ញាតឲ្យពលរដ្ឋអង់គ្លេសអាចប្រើប្រាស់ចំនួនយានយន្តរបស់ខ្លួននៅលើគម្រោងការនេះសាលាក្រុងអង់គ្លេសសន្យាថានឹងជួយជាថវិកា ចំនួនជាង1,000លានអឺរ៉ូនៅប្រទេសប៉ូឡូញក្រុងក្រាគូវីដែលស្ថិតនៅភាគខាងត្បូងប្រទេសត្រូវបានគេចាត់ទុកថាជាក្រុងមួយដែលរងដោយផ្សែងពុលខ្លាំងជាងគេបំផុតដូចនេះហើយបានជាសភានៅតំបន់ក្រាគូវីទើបនឹងអនុម័តសេចក្តីសម្រេចជាលើកទីមួយរបស់ខ្លួនដើម្បីទប់ស្កាត់ការបំពុលបរិយាកាសដែលមានវិធានការ ដាក់ចំនួនចុងក្រានកំដៅផ្ទះដែលប្រើអស់នោះចាប់ពីពេលនេះរហូតដល់ឆ្នាំ2028ខាងមុខចំពោះអ្នកជំនាញវិញយល់ឃើញថាពុំចាំតែដល់ពេលរងផ្សែងពុលខ្លាំងទើបបានខិតខំចាត់វិធានការទប់ស្កាត់ឡើយផ្ទុយទៅវិញគេត្រូវតែចាត់វិធានការជាបណ្ដាបណ្ដាទៅហើយដើម្បីប្រយុទ្ធប្រឆាំងទល់នឹងការបំពុលបរិយាកាសនេះប្រជាជនរស់រូបគួរតែផ្លាស់ប្ដូរឥរិយាបថរបស់ខ្លួនជារៀងរាល់ថ្ងៃដូចជាការចេញដើរឬការជិះកង់វិញ ជំនួសការប្រើប្រាស់រថយន្តជំនាញមកនយោបាយពីលោកប្រធានាធិបតីថ្មីដូណាល់ត្រាំនៅថ្ងៃពុធនេះនឹងបញ្ជាឲ្យសាងសង់ជញ្ជាំងព្រំដែនជាមួយនឹងប្រទេសមិចស៊ិកដែលជាសកម្មភាពដំបូងនៅក្នុងសប្តាហ៍នេះដើម្បីទប់ស្កាត់ជនអន្តោប្រវេសន៍និងបង្កើនសន្តិសុខជាតិការសម្រេចនេះជាបណ្ដោះអាសន្ននឹងខ្លាយជាវាំងននសម្រាប់បាំងជនអន្តោប្រវេសន៍ដោយរាប់បញ្ចូលទាំងការកាត់បន្ថយចំនួនជនភៀសខ្លួនដែលអាចតាំងទីលំនៅនៅក
ក្រាស់នឹងកាន់វ៉ាលីនៅក្នុងអាកាសធាតុត្រជាក់រងចាំនៅស្ថានីយ៍រថភ្លើងក្រុងប៉េកាំងជាមួយនឹងក្តីសង្ឃឹមត្រឡប់ទៅផ្ទះវិញជួបជុំក្រុមគ្រួសារអបអរពិធីបុណ្យចូលឆ្នាំថ្មីរបស់ប្រទេសចិននិងជាថ្ងៃឈប់សម្រាកដល់សំខាន់នៅក្នុងប្រតិទិនចិនដែលនឹងឈានមកដល់នៅថ្ងៃទី 25នៅក្នុងចំណោមកម្មករចំណាក់ស្រុករាប់រយលាននាក់នៅក្នុងការចំណាយពេលវេលារាប់សប្តាហ៍ថ្ងៃដើម្បីទិញកៅអីពីសេវាដឹកជញ្ជូនសាធារណៈនេះភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅរាត្រីនេះគឺលោកព្រៀបកុលនាយកប្រតិបត្តិនៃអង្គការដំឡើងភាពកម្ពុជាអង្គការដំឡើងភាពអន្តរជាតិដែលមានមូលដ្ឋាននៅប្រទេសអាល្លឺម៉ង់នៅថ្ងៃទី 26 ប្រមាករានេះបានចេញផ្សាយរបាយការណ៍ប្រចាំឆ្នាំ 2016 ស្តីពីសន្ទុះនៃអំ
trâm trầm nuôn mà phây môi bình túc, nâng thật nâng nông lệch riêng ti mùi rồi hạ sập ra mùi, nâng nông trùm nào mùi rồi chất sập ra mùi bà tì. Bình túc ní miên lây tha sát thà nạp phía bà dựt bà chàng ẩm bơ bốc lùi nâng Campuchia, rồi dạp bệnh bây chân nằm trong cơ rõ ní mình toàn là ô bà xa nâng lại tì. Chẳng ngạc đáo lục bệnh cơ đã chếp nhíu bà chăm thay rồi bà chủ yên nâng thay ní, chưa chạy tha bà xanh chứa rõ thập bị bà Campuchia bằng hai ca cục ca tùm rung bật bà cạt mùi, nâng bình túc rồi bà Campuchia nâng là ô bà xa chừng ní. นี่คือชี้บัตรสัมภาระวิ่งว่าสำนับจมวยนังลูกปริบกอลสมัยเจริญสวัสดิ์บัตรสัมภาระสวัสดิ์ชิมสมองคุณลูกได้บานยุลพร้อมพอดอลบัตรสัมภาระดอลไปชุบรางอันตรายชิดเอฟอีในขนมเนียมชีพยุบประจำไงนังบานอันเชยมาดอลบรรทุกสายระบายยืนในปีนี้ลูกปริบกอลคือในไงนี่แต่มาดองได้องค์การดำลาพีบอันตรายชิดได้เนียนมูลฐานในประเทศอเมริกาบานเซ็นสายระบายการประจำชั้นนำได้ปีสันตุในอำเภอปุกรุลุยในขนมประเทศจำนวนมร้อยเจ็ดสิบประมุ่ยขนมลูกก็มีกัมพูชียืนมวยได้บัตรไอตามระบ
ការយល់ឃើញនឹងការពិតវាអាចខុសគ្នាខ្លះវាមិនប្រកាសថាការយល់ឃើញនឹងការពិតនេះវាអាចផ្ទៀងផ្ទាត់គ្នាជាលក្ខណៈទួលេខហើយត្រូវសុក្រិតមួយរយភាយរយទេដូច្នេះនៅពេលដែលកម្ពុជាទទួលបានពិន្ទុ21មានន័យថាពិន្ទុដូចគ្នាកាលពីឆ្នាំ2015មានន័យថាការយល់ឃើញពីកម្រិតអំពើពុករលួយនៅកម្ពុជាមិនទាន់មានការប្រែប្រួលទេការយល់ឃើញនេះជាការយល់ឃើញរបស់អ្នកជំនាញរបស់អ្នកឯកទេសនិងអ្នកដែលមកធ្វើការងារប្រកបអាជីវកម្មធំៗនៅក្នុង
ហើយខ្ញុំក៏បានលើកឡើងនៅក្នុងការធ្វើការចេញរបាយការណ៍ព្រឹកមិញដែរថាយើងបានក៏សម្គាល់នៅកម្រៃទម្រង់មួយចំនួនដែលមានលទ្ធផលវិជ្ជមានដូចជា ការប្រមូលពន្ធការប្រមូលពន្ធក្រោមសមត្ថកិច្ចរបស់ក្រសួងសេដ្ឋកិច្ចនិងវិនិយោគយើងឃើញថាមានការកើនឡើងនៅចំនួនពន្ធរហូតដល់ទៅ20%ជាមធ្យមក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះនេះជាលទ្ធផលវិជ្ជមានមួយនៃការធ្វើកំណែទម្រង់ហិរញ្ញវត្ថុឬក៏ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈបូកនឹងការប្រមូលពន្ធហើយក៏យើងឃើញការថយចុះនៃអំពើពុករលួយនៅក្នុងវិស័យដោះស្រាយសាធារណៈ មួយចំនួនដែរដូចជាការធ្វើអត្តសញ្ញាណប័ណ្ណការធ្វើសៀវភៅឯកសារបញ្ជីអត្រានគរដ្ឋានហើយនិងបញ្ហាពុករលួយនៅក្នុងប៉ូលីសចរាចរណ៍ក៏មានការថយចុះដែរនៅក្នុងកម្រិតតិចតួចមួយដែលការថយចុះនៃអំពើពុករលួយឬក៏ភាពល្អប្រសើរមួយកម្រិតតូចនេះមិនទាន់គ្រប់គ្រាន់សម្រាប់ផ្លាស់ប្ដូរការយល់ឃើញប្រសពចិននៃអឯកទេសនឹងទេ វាតូចតូចពេកមិនទាន់ចំគន្លឹះមិនទាន់ចំចំណុចខ្លឹមដែលគេចង់ឃើញថាមានការផ្លាស់ប្ដូរបាទតើការសិក្សារបាយការណ៍ដែលបានចេញផ្សាយនៅថ្ងៃនេះមិនតែសម្រាប់ប្រទេសកម្ពុជាតែមួយទេបានវាតម្លៃទៅលើកត្តាអ្វីខ្លះជាពិសេសសម្រាប់ប្រទេសកម្ពុជាបាទសម្រាប់ប្រទេសកម្ពុជាយើងធ្វើការដកស្រង់មានន័យថាដកស្រង់ទិន្នន័យពីប្រភព ចំនួន8ស្ថាប័នដែលជាស្ថាប័នយើងយល់ថាមានកិត្តិនាមហើយជាស្ថាប័នដែលចេញរបាយការណ៍សំខាន់សំខាន់តកតងនឹងការសិក្សាស៊ីជម្រៅប្រកបដោយភ័ស្តុតាងប្រកបដោយលក្ខណៈវិទ្យាសាស្ត្រចឹងប្រភពទិន្នន័យចំនួន8បូកនឹងមតិឬក៏ការអះអាងរបស់អ្នកជំនាញ ប្រចាំប្រទេសកម្ពុជាដែលគេមកធ្វើការដែលគេមកប្រកបមុខរបរនៅកម្ពុជានេះបានក្លាយជាមូលដ្ឋាននៃការដាក់បន្ទុកនិងការវាតម្លៃសម្រាប់ប្រទេសកម្ពុជាដូច្នេះមិនមែនជាការសន្និមត់ហើយក៏មិនមែនជាការចេះតែដាក់ទៅតាមការនឹកឃើញរបស់បុគ្គលណាមួយទេបាទប៉ុន្តែតារបាយការណ៍នេះអាចជឿទុកចិត្តបានប្រមាណភាគរយដែរបាទនៅក្នុងលក្ខណៈវិទ្យាសាស្ត្រ នៅក្នុងនេះកម្រិតនៃអាចជឿទុកចិត្តបានមានរហូតដល់90%ភាពលំអៀងអាចមាន10%នៅក្នុងលក្ខណៈវិទ្យាសាស្ត្រនៃវិធីសាស្ត្រក្នុងការគណនា CPI នេះហើយខ្ញុំសូមជម្រាបដែរការវាស់ការយល់ឃើញនេះវាអាចមានលក្ខណៈលំអៀងខ្លះខុសខ្លះតិចតួចយើងជាមនុស្សទេណាការយល់ឃើញនឹងការពិតវាមិនអាចដូចគ្នា 100% ទេប៉ុន្តែបើសិនជាការយល់ឃើញនេះជាការយល់ឃើញច្រើនគ្នារបស់អ្នកជំនាញ វាអាចឆ្លុះបញ្ចាំងនៅបញ្ហាសង្គមនឹងដែរហើយបើយើងចង់បដូរការយល់ឃើញមកគាត់យើងកែតម្រូវបញ្ហាផ្សេងៗដែលយើងគិតថាជាមូលហេតុនាំឲ្យមានការយល់ឃើញបែបហ្នឹងគាត់ក៏មានការផ្លាស់ប្ដូរការយល់ឃើញដែរឧទាហរណ៍ដូចភូមិមេប្រទេសភូមិមេកាលពី3ឆ្នាំមុនគេនៅក្រោមកម្ពុជាបន្ទុកតិចជាងយើងរហូតដល់គេឡើងមកស្មើយើងឆ្នាំបន្ទាប់ឆ្នាំទៅមិញគេលើសយើងមកបន្ទុកដល់ឆ្នាំ2010 6នេះគេលើសយើងដល់ទៅបាទ6បន្ទុកបា
ធ្វើឲ្យមានការជឿទុកចិត្តពីអ្នកឯកទេសនិងអ្នកជំនាញហើយធ្វើឲ្យមានការផ្លាស់ប្ដូរការយល់ឃើញរបស់គេរហូតដល់គេហ៊ានផ្ដល់បន្ទុកខ្ពស់សម្រាប់ប្រទេសភូមិមានដូច្នេះយើងគិតថាជាការវិវត្តរបស់ជំហានមួយយ៉ាងធំនៅភូមិមានដែលយើងប្រទេសកម្ពុជាដែលធ្លាប់តែមានបន្ទុកខ្ពស់ជាងភូមិមានហ្នឹង គួរតែឆ្លងបញ្ចាំងហើយរៀនសូត្រជាមេរៀនមើលថាគេធ្វើអីខ្លះបានជាអាចឡើងបន្ទុកដល់ទៅ6បន្ទុកសម្រាប់ឆ្នាំ2016នេះបាទនៅក្នុងរបាយការណ៍ការពីព្រឹកបញ្ញាដែរតើមានការចាត់ចំណាត់ថ្នាក់ថាតើស្ថាប័នណាមួយដែលមានអំពើពុករលួយខ្លាំងជាងគេហើយតើរដ្ឋាភិបាលគួរតែធ្វើបែបណាឬក៏ផ្លាស់ប្ដូរឥរិយាបថបែបណាដើម្បីឲ្យស្ថានភាពអំពើពុករលួយនៅក្នុងប្រទេសកម្ពុជានេះប្រែប្រួលពីឆ្នាំនេះបាទ សម្រាប់ការដាក់ពិន្ទុឬក៏វាតម្លៃទៅលើស្ថាប័ននេះខ្ញុំសូមមិនទាន់ធ្វើការផ្ដល់ជាព័ត៌មានទេអង្គការតម្លាភាពអន្តរជាតិបានទៅបញ្ចប់របាយការណ៍ស្រាវជ្រាវមួយទៀតដែលយើងហៅថាបារ៉ូមេតនៃអំពើពុករលួយលើសកលលោកគេហៅថាGlobal Corruption Barometer ដែលនឹងធ្វើការចេញផ្សាយនៅក្នុងរយៈពេល2-3ខែទៀតខាងមុខនេះដូច្នេះខ្ញុំគិតថាចាំពេលវេលាដែលគេចេញនោះបានយើងអាចយកទៅនៅនេះនោះមកឆ្លុះបញ្ចាំងឲ្យមើលការសិក្សាវាតម្លៃទៅលើស្ថាប័នមួយៗថាតើស្ថាប័នមួយណាដែលគេចាត់ទុកថាមានអំពើពុករលួយខ្លាំងជាងគេដូច្នេះពេលនេះយើងមិនទាន់ផ្ដោតទៅលើស្ថាប័នណាមួយថា CPI នេះมันบ้านประดาวแต่เลือกสถาบันนามวยถ้าชีสถาบันได้ยืนถือถือกาเวียดำไลที่คือยืนเชียร์ร่วมยืนเชียร์ร่วมโดยโยตันในแต่ง 8 ประพบนั้นมาจะบัดเป็นโจลคันนี้โบ้เป็นโจลคันนี้ให้แกนี้โยชิมาชิวมาเพีย ដើម្បីយើងកំណត់នៅបន្ទុកសម្រាប់ប្រទេសមួយៗបាទតើការចេញផ្សាយរបាយការណ៍នេះក្នុងគោលបំណងអ្វីហៅថាតើវាមានឥទ្ធិពលអ្វីទៅដល់ប្រទេសទាំងអស់ដែលមាននៅក្នុងរបាយការណ៍នេះជាពិសេសគឺប្រទេសកម្ពុជាជាទូទៅការចេញរបាយការណ៍របស់អង្គការតម្លាភាពអន្តរជាតិនេះគឺចេញលើកទី22ហើយមានន័យថា20ពីរឆ្នាំហើយអញ្ចឹងការចេញរបាយការណ៍នេះគឺជាការផ្ដល់ព័ត៌មាន ជាគេហៅថាជារូបភាពមួយនៃអំពើពុករលួយនៅក្នុងប្រទេសលើសកលលោកហើយចំនួនប្រទេសដែលដាក់បញ្ចូលទៅក្នុងការវាតម្លៃនេះគឺអាស្រ័យលើចំនួនប្រភពទិន្នន័យដែលមានសម្រាប់ប្រទេសមួយៗហ្នឹងយ៉ាងហោចណាស់ត្រូវមានទិន្នន័យសំខាន់ៗ3ដែលអាចដាក់បញ្ចូលទៅក្នុងការវាតម្លៃបានសម្រាប់ប្រទេសទាំងអស់ ជាព័ត៌មានមួយដើម្បីឆ្លុះបញ្ចាំងពីការកែតម្រង់នានារបស់ប្រទេសមួយៗសម្រាប់ប្រទេសដែលមានការធ្លាក់បន្ទុកធ្លាក់បន្ទុកឬអាចឆ្លុះបញ្ចាំងថាអាចមានបញ្ហាមិនស្រួលមានន័យថាកំណែតម្រង់ឬក៏ស្ថានភាពនយោបាយស្ថានភាពក្នុងការចាត់ចែងកិច្ចការរដ្ឋាភិបាលមិនបានគោរពតាមគោលការណ៍អភិបាលកិច្ចល្អគ្រប់គ្រាន់ទេអញ្ចឹងត្រូវការឆ្លុះបញ្ចាំងមើលឡើងវិញដោយយើងបានផ្ដល់អនុសាសន៍ជាក់លាក់ដើម្បីឲ្យគាត់ព
ហើយចៅក្រមដែលយើងរើសចូលនឹងគាត់មិនមាននេការនយោបាយហើយការជ្រើសរើសគាត់នឹងគឺមានលក្ខណៈប្រកួតប្រជែងដំណាភាពត្រឹមត្រូវមិនមានការសោកលុយមិនមានការណែនាំមានខ្នងមិនអីទេហើយនីតិវិធីតុលាការតែធ្វើយ៉ាងម៉េចឲ្យមានដំណាភាពគ្រប់ដំណាក់កាលទាំងអស់ហើយការកាត់ក្តីនេះត្រូវមានការបើកសវនាការឲ្យមានការចូលរួមមានការខ្លំមើលអីជាដើមហើយចំណុចមួយទៀតគឺយើងត្រូវ
ដែលធានាឯករាជ្យភាពពេញលេញរបស់ស្ថាប័នជាតិសំខាន់ៗដែលដឹកនាំការប្រៀបឆាំងពើពុករលួយដូចជាអង្គភាពឆាំងពើពុករលួយអញ្ញាធិការសាវនកម្មឬក៏ស្ថាប័នមួយចំនួនទៀតដែលមានភារកិច្ចក្នុងការចាត់ចែងរឿងបញ្ហាឆាំងពើពុករលួយហ្នឹងហើយវិសោធនកម្មច្បាប់មួយចំនួនដូចជា ពិសោធនកម្មច្បាប់ប្រឆាំងពើពុករលួយនៅក្នុងមេត្រា1ចំនួនដូចជាតាក់ទងនឹងមេត្រាប្រកាសទ្រព្យសម្បត្តិធ្វើម៉េចឲ្យទ្រព្យសម្បត្តិឬក៏ការប្រកាសទ្រព្យសម្បត្តិហ្នឹងគឺធ្វើជាលក្ខណៈបើកចំហគុំប្រកាសដាក់សមសម្បត្តិស្ងាត់ស្ងាត់ហើយអត់មានអ្នកដឹងគឺប្រកាសឲ្យយើងដាក់លើគេហទំព័រឬក៏ផ្សព្វផ្សាយជាសាធារណៈទៅក្នុងស្ថាប័នផ្សេងៗហើយសូមឲ្យសមាជិកក្រុមគ្រួសារមានប្តីមានប្រពន្ធមានកូនដែលជាសមា
ដោយសារយើងឃើញថាឧទាហរណ៍មានស្រាប់ហើយ លោកនៅប្រទេសភូមាជាដើមប្រទេសឡាវសម្ដីឡើងប្រាំបន្ទុដែរវៀតណាមឡើងពីរបន្ទុអញ្ចឹងគេជិតយើងនេះឡើងបន្ទុទាំងអស់ដោយសារគេបានធ្វើកិច្ចការងារកែតម្រង់មួយចំនួនហើយយើងនៅសល់កម្ពុជាយើងនេះនៅជាប់បន្ទុ21ហ្នឹងមិនទាន់រំកិលទៅណារួចទេបាទបាទអរគុណច្រើនដោយសារអស់ពេលខ្ញុំសូមអរគុណលោកព្រីបកុលដែលបានយល់ប្រាប់របស់សម្ភារដល់វិទ្យុប្រាំអន្តរជាតិ AFE ប្រចាំនៅក្នុងប្រទេសកម្ពុជាខ្ញុំសូមអរគុណសូមជម្រាបលាបាទបាទសូមអរគុណសូមជម្រាបលាបាទកម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាល់គីណាល់ជួយភ្លៀងបាត់ផ្លែតគីណាល់អាគុយដឹមងបំបត្តិអាការៈវល់មុខធីងធូងចង់ក្អួតពូឡានជាពិសេសសម្រាប់ស្ត្រីក្រោយពេលឆ្លងទន្លេផាកាហ្វេជាភោជនីយដ្ឋានបម្រើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោ
ពីរ៉ាមីតទីភ្នាក់ងារបកប្រែនាំមកគេសាកលវិទ្យាល័យឯកទេសនៅកម្ពុជាCUSសិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅCUS ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយានីយីពីលោកដូណាល់ត្រាំក្រោយពីបានឡើងកាន់អំណាចភ្លាមអ៊ីស្រាអែលប្រកាសពង្រីកដែនអាណានិគមជាបន្តបន្ទាប់ជំនាញព័ត៌មាននេះយឺមានបាត់អន្តរាគមពីព្រំសិនសូលីណាជំរាបសួរសូលីណាជំរាបសួរសុផាន់សូលីណាអ៊ីស្រាអែលកាន់តែពន្លឿនការពង្រីកដែនអាណានិគមនៅក្នុងទឹកដីប៉ាឡេស្ទីនមែនទែនហើយហើយអ៊ីស្រាអែលដូចជាមិនហឹកហែកដូចនេះទ
ในอิสราเอลอ้างบัญชีบันทวนในการสั่งซ่องแดนในอนาคตในเยรูซาเล็มขังกัดในยุโรปมันตรีเบนจามินเนตันยาฮูสกจะตรอมรงจำโลกโอบามาพอดอนัตสันปรุมันจองโรงการีกุนปีโอบามาดอลเปเตลุกตรัมโจลการอำนาจคลิมอิสราเอลก็บันไดประกาศปงริดสำนองอนาคตขนองตึกใดปาเลสตินเพลียมได้ทั้งไอตัดกลองเต๋ออิสราเอลประกาศปงริดซองปรัมรอยห้าสิบประมุ่ยขนองในเยรูซาเล็มขังกัดให้ทั้งไอองค์เกมสัลเมงก็ประกาศซองไทม์ปีปอนปรัมรอยขนองเตี้ยในซีซอกดานี
នេះបង្ហាញថានាយករដ្ឋមន្ត្រីនេតាន់យ៉ាហ៊ូកំពុងតែបំពេញនឹងផ្កើនលើសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិដែលបានថ្កោលទោសតំបន់អាណានិគមអ៊ីស្រាអែលដោយយកលោកដូណាល់ត្រាំមកធ្វើជាខែលការពារហើយមន្ត្រីផ្កើនសហគមន៍អន្តរជាតិទេសភ័ណ្ឌលោកនេតាន់យ៉ាហ៊ូថែមទាំងថាដែនអាណានិគមជនជាតិស៊ីហ្វមិនមែនជាបញ្ហាចម្បងទេបញ្ហាគឺមកពីប៉ាឡេស្ទីនឯណោះទេព្រោះប៉ាឡេស្ទីនមិនព្រមឲ្យមានរដ្ឋអ
ដែលបានបង្កើតរដ្ឋរៀងៗខ្លួននិងរស់នៅក្នុងសន្តិភាពជាមួយគ្នាទេ ចាសសុផុនសាព័ត៌មានអ៊ីស្រាអែលថែមទាំងលើកពាក្យពេចន៍នាយករដ្ឋមន្ត្រីនេតាន់យ៉ាហ៊ូដែលបានលើកឡើងថាអ៊ីស្រាអែលចង់សងផ្ទះសងនៅអាណាក៏បានដែរហើយតំណាងរាជអ៊ីស្រាអែលស្ដាំនិយមពីររូបក៏បានដាក់ឲ្យពិនិត្យនៅគម្រោងឧបសម្ព័ន្ធតំបន់ម៉ាឡាអេអាដូមីននៅស៊ីសូដានីទៀតផងបើចូលជាឧបសម្ព័ន្ធនោះស៊ីសូដានីនឹងកាត់ផ្ដាច់ជាពីររដ្ឋតែជាឧបសគ្គដល់ដំណោះស្រាយសន្តិភាពជាមួយប៉ាឡេស្ទី
ានទៅដល់អ៊ីរ៉ង់ផងដែរសូលីណាលោកនេតានយ៉ាហ៊ូដឹងថាលោកត្រាំរិះគន់លោកអូបាម៉ាដែលបានសម្រេចកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់ជាមួយប្រទេសមហាអំណាចផ្សេងៗកាលពីថ្ងៃអាទិត្យលោកនេតានយ៉ាហ៊ូជជែកតាមទូរស័ព្ទជាមួយលោកត្រាំដែលបានលើកឡើងពីការគំរាមកំហែងដែលអាចបង្កឡើងដោយកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់នេះជាទូទៅអ៊ីស្រាអែលគិតថាអ៊ីរ៉ង់អាចកាន់តែខ្លាំងដៃក្នុងតំបន់តាមរយៈកិច្ចព្រមព្រៀងនេះគួរបញ្ជាក់ថាអ៊ីស្រាអែលនិងអ៊ីរ៉ង់ជាប្រទេសប្រជែងគ្នានៅដើមបូព៌ាអ៊ីស្រាអែលមិនចង់ឲ្យអ៊ីរ៉ង់ដើរលើខ្លួនទេសម្រាប់អំណាចរបស់លោកដូណាល់ត្រាំតទៅនេះអ៊ីស្រាអែលពិតជាឆ្លៀតយកចំណេញគ្រប់បែបយ៉ាងហើយព្រោះលោកត្រាំជាមិត្តល្អនឹងអ៊ីស្រាអែលចាសូលីណាមុនចប់ឆ្នោតលោកដូណាល់ត្រាំក៏ធ្លាប់ចង់ទទួលស្គាល់យេរូសាឡិមខាងកើតជារដ្ឋធានីរបស់អ៊ីស្រាអែលដែរហើយថែមទាំងចង់ផ្ទេរស្ថានទូតអាមេរិកនៅយេរូសាឡិមទៀតផងគេមើលឃើញថាបើដូច្នេះមែនប្រទេសអារ៉ាប់នៅក្នុងតំបន់អាចនឹងផ្ទុះចំនួនជាមួយនឹងអាមេរិកជាមិនខាននេះជាបញ្ហាក្តៅគគុកយេរូសាឡិមជាបញ្ហាចម្រូងចម្រាសសភ័ណ្ឌនៅយេរូសាឡិមខាងកើតមានជនជាតិយីវរស់នៅដល់ទៅជាង200000នាក់អ៊ីស្រាអែលចាត់ទុកយេរូសាឡិមទាំងមូលជារដ្ឋធានីរបស់ខ្លួនចំណែកប៉ាឡេស្ទីនវិញចង់បានយេរូសាឡិមខាងកើតជារដ្ឋធានីខ្លួនដែរបើសិនលោកដូណាល់ត្រាំពិតជានឹងបដូរស្ថានទូតអាមេរិកទៅយេរូសាឡិមនោះអាមេរិកនឹងប្រឈមបញ្ហាធ្ងន់ធ្ងរជាមួយប្រទេសអារ៉ាប់និងសហគមន៍អន្តរជាតិមិនខានទេសហគមន៍អន្តរជាតិមិនទទួលស្គាល់យេរូសាឡិមជារដ្ឋធានីអ៊ីស្រាអែលទេសហគមន៍អន្តរជាតិទទួលស្គាល់តែទីក្រុងតែលអាវីប៉ុណ្ណោះប្រមុខដឹកនាំប៉ាឡេស្ទីនលោកម៉ាមូតអាបាសធ្លាប់ប្រមានលោកដូណាល់ត្រាំរួចហើយរឿងលោកត្រាំចង់រើស្ថានទូតអាមេរិកទៅនៅឥឡូវនេះរដ្ឋាភិបាលលោកត្រាំដូចជាស្ងាត់មាត់ចំពោះរឿងនេះទៅវិញអរគុណសូលីណាសម្រាប់បាត់អន្តរកម្មនៅត្រីនេះស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកយកការកាលពីចុងសប្តាហ៍មុននេះសិល្បករចាស់ចាស់ចប៉ីដងវែង4នាក់មានលោកគង់ណៃជាដើមបានស្កាត់ទៅសួរសុខទុក្ខលោកប្រធានចាស់ចប៉ីប្រាឈួនដល់គេហដ្ឋានរបស់លោកនៅទីជនបទខេត្តតាកែវនេះគឺជាការជួបជុំដ៏កម្រមួយដែលពួកគាត់សិតសឹងតែជាអ្នកពិការនិងជរាបានជួបជុំគ្នានៅលើគ្រែក្បែរផ្ទះដែលជាកន្លែងសម្រាប់របស់លោកតាប្រាឈួនពួកគាត់បានជជែកគ្នាពីសារអាហារនិងលេងចប៉ីរួមគ្នាផងដែរតាតានីសុំជាស្ដាប់បទយកការរបស់អឹមណាវិនមកមានតាំងតាអត់ណោតតាថ្លោតតែអីអត់ដឹងទេនិយាយនិយាយពីប្តីប្រពន្ធពីរនាក់នៅតាកែវអូនៅលើក្រៅដែលជាកន្លែងសម្រាប់សម្រានរបស់លោកអ៊ំប្រតិចារប្រាជួនបានក្លាយជាកន្លែងជួបជុំគ្នារបស់អ្នកសិល្បករចប៉ីជើងចាស់ដែលមានលោកប្រតិចារចប៉ីបងវែងគង់ណៃលោកស៊ុនសានលោកអិនសរុននិងនាយពេជាដើមនេះជាការជួបជុំលើកទី1ហើយចាប់តាំងពីលោកអ៊ំប្រតិចារប្រាជួនបានធ្លាក់ខ្លួនឈឺជាច្រើនឆ្នាំចុងក្រោយមកនេះណាជួបបងប្រាជួនខ្ញុំវិភាគសារនឹងតាមឲ្យមកមុនការជួបជុំកំពូលសិល្បករចប៉ីជើងចាស់ដែលក្នុងចំណោមពួកគាត់សិស្សជាអ្នកពិការកាភ្នែកពីការជឿនពីការភ្នែកមានលោកតាប្រាជួនលោកកំណៃលោកអ៊ំសរុននិងនាយទេចំណែកលោកស៊ុនសានម្ចាស់ពានរង្វាន់លេខ2ចប៉ីដងវែងក្នុងឆ្នាំ1991គាត់ពីការជឿន
ពួកគាត់ម្នាក់ម្នាក់ស្ថិតនៅក្នុងស្ថានភាពសុខភាពមិនល្អហើយនៅក្នុងវ័យចាស់ជរាទៅហើយក្នុងវ័យជរាពួកគាត់ទាំងអស់គ្នាបានខំធ្វើដំណើរពីទីស្នាក់អាស្រ័យផ្សេងៗគ្នាដោយម្នាក់ម្នាក់មានអ្នកដឹកដៃរៀងៗខ្លួនទម្រាំបានមកដល់ផ្ទះលោកអ៊ុំប្រតិចារប្រាជូនក្រោមជំនួយសប្បុរសជនមួយក្រុមនោះការជួបជុំដ៏កម្រនេះបានបង្កឲ្យមានបរិយាកាសរីករាយនៅក្នុងរង្វង់សិល្បករជើងចាស់ចាប៉ីដងវែងខ្មែរដែលពួកគាត់
នៅលើក្រៅដែលមានចិញ្ចៀងប្រក់សង្កសីជាប់ផ្ទះធំរបស់លោកអ៊ំប្រាជូនបានក្លាយជាកន្លែងទទួលភ្ញៀវពិសេសរបស់គាត់ពួកគាត់បានជជែកគ្នាពីនេះពីនោះដោយក្តីនឹករលឹកអាល័យអាឡោះជជែកគ្នាទទួលទានអាហាររួមគ្នាហើយដោយសារតែពួកគាត់ មនុស្សម្នាក់រស់នៅជាមួយចាប៉ីរហូតមកការជួបជុំគ្នានេះក៏បានក្លាយទៅជាវេទិកាចាប៉ីដ៏ពិរោះទៅតាមអារម្មណ៍របស់ពួកគាត់នោះដែរអង្គការយុរុបសម្ដេចព្រះអាយ៉ាដាមអ្នកអង្គការលោកជំទាវអស់លោកហើយនៅលោកស្រីស្មានជាជាងសំណេះស្ដាប់នេះពេលជំនឿខេមរៈនិយមណៃជាប៉ីយេខ្ញុំបាទមុននឹងលើកជូន លោកអំប្រតិចារប្រជូនដែលបរតខ្មែរបានស្គាល់តាំងពីសម័យសង្គមរាស្ត្រនិយមមកនោះលោកកំពុងស្ថិតនៅក្នុងវ័យជរាហើយមានជំងឺលោកមិនអាចអង្គុយជជែកជាមួយនឹងក្រុមសិល្បករសិល្បករដែលអ្នកខ្លះបានហៅលោកថាបងខ្លះហៅថាពុកឬរាជគ្រូនោះទេលោកអំប្រតិចារបានស្ថិតនៅក្រោមការមើលថែទាំពីកូនៗរបស់លោកគ្រប់សពយ៉ាងរួមទាំងការបញ្ចុះបាយទឹកផង ក្នុងវ័យជាង80ឆ្នាំគាត់មិនអាចច្រៀងចុបបីបានទៀតទេហើយអង្គុយក៏មិនបានយូរម្ដងគាត់ដូរមកអង្គុយម្ដងគាត់ងាកទៅសម្រានគាត់សម្រានបណ្ដាហើយគាត់បានប្រាប់វិទ្យុបារាំងអន្តរជាតិទីអារម្មណ៍របស់គាត់នៅពេលនោះថាអារម្មណ៍អបអរគ្រាគេចេះបានមកខ្ញុំចាស់ជាងគេគឺបានមកជួបខ្ញុំណាខ្ញុំព្រិចអមមកណាប្រឹកខ្ញុំអស់កម្លាំងពេក លោកនេះទេជាសិល្បករចាប៉ីម្នាក់ដែលរៀងកាយនឹងសុខភាពរបស់គាត់នៅមមតមជាងអ្នកផ្សេងគាត់និយាយថាគាត់បានស្ដាប់ចម្រៀងចាប៉ីរបស់លោកអ៊ំប្រាជូនតាំងពីគាត់នៅក្មេងមកម្ល៉េះហើយគាត់បានជួបលោកអ៊ំនៅឆ្នាំ 1991 ដោយពេលនោះលោកអ៊ំប្រាជូនគឺជាសមាជិកគណៈកម្មការមេប្រយោគសម្រាប់លោកនាយទេលោកបានហៅលោកអ៊ំប្រាជូនថាជារាជគ្រូចាប៉ីហើយចំណែកពុកឈូនឆ្នាំខ្ញុំប្រឡងខៅមួយនឹងចេះគាត់មេប្រយោគខ្ញុំវិញទេពុកឈូនលោកពុកសុននឹងគឺមេប្រយោគលោកគ្រូឈិនឈៀងអ្នកគ្រូអុកសុផាគ្រូយុវសាស្ត្រលោកគ្រូអៃដាំហ៊ុនហេងនេះនឹងលោកគ្រូមកគ្រូចាស់ចាណាក្យវត្ថុ ដោយនេះខ្ញុំមិនបានមកហាត់នេះគាត់ទេខ្ញុំមកប្រឡងគាត់មេប្រយោគគាត់នៅតែគាត់រីកជាគ្រូខ្ញុំទៀតអាការដល់សំដីជួបជុំគ្នាវាជាញឹកញយប៉ុន្តែវាមិនបានមូលដូចហ្នឹងទេជួនកាលទៅមួយអំណៃនឹងការជុំទៅមួយពុកឈូនអញ្ចឹងណាមួយទៅអិនស្រុនអ្នកជួបតែឲ្យជួបជុំគ្នាពុកបានប្រាំ6នាក់ហ្នឹងដែរទៅថ្ងៃហ្នឹងទេបើយើងនឹកដល់អានឹកចលក្ខណៈធម៌ហ្នឹងវាចូលដល់អាចតក់ស្លុតហើយគេថាជីវិតគាត់ក៏យើងខ្ញុំដែរ
ដឹងក្តីមកលឺគាត់ចេះជាងហ្នឹងខ្ញុំបីប្រាំបួនឆ្នាំលឺគាត់ហើយលឺលោកគ្រូប្រំប្រៃឈួននឹងតាជកោមួយតាថាដៃគ្រូមុំសុនសម្រាប់លោកគង់ណៃការមកជួបលោកអ៊ំប្រៃឈួននៅពេលនេះមានតម្លៃណាស់សម្រាប់លោកលោកគ្មានអ្វីរៀបរាប់ច្រើនក៏ប៉ុន្តែលោកបានចាប់ចាប់ទៅជ្រៀងរៀបរាប់ពីអារម្មណ៍របស់លោកដែលបានជួបលោកអ៊ំប្រៃឈួន Phong
ปามันก็คือเกยอตอนนั้นอันนั้นเฮือนจ้องบ่พ้นสิมันรวยไกลขโมยย่อยจ้องมันช่อจ้องไปจับบ่มันก็ประกอบได้จังครอจังไสเพิ่นปานสุบปองชวนมันต้องเปิ้ลมายิ่งไปที่เลี้ยงบ้านใหญ่สิได การสงครามมันมีแต่บ้องชื่อย้ำแทบไอ้เนี่ยเด็ดนวรอนำทรัพย์สบายบรรยากาศรักมันยังไอ้เศร้าชีวิตใครกิจมันรวยเจ้ไงนี่ใครก็ใครอ้อคนชุมโพกคนรวยยุ่งยากการทุก การอุปถัมภ์การยมุเมียนจำเพาะและโนจีอังกอกรมศิลปากรจึงจะไปดองเวงได้จิตทนทินดอกกำรอระบบการบุชีปุกวดบานจำนายปีในจมูกนี้ปิงมุทไงการจูบจุมนี้โดยจมเรียงรีบรอบระบบลูกตากรุงในได้บานบัญเจ้าท่าตุ่มเนื้องจีการชุบจุมนี้จ้องกรอยสำหรับปุกวดคลาพองนุจอมเปได้จะไป ได้ปุกกฎมันเนี่ยรู้ในจมูกสเตอร์ปิ้งมวยจิตวิทย์บอกว่าเตอร์บานองกายูนิสโกบรรจุตึกน้องสมบัติเป็นเอกพรมนุษย์อารุปัยกาปีจงชนามปีป้อนรอบประมวยกันลองมกนี้ปุกกฎสบายจัดแต่ปีพุกโลกบานจตุสกอจะไปขมายก็ปัญญาจิตวิทย์เนี่ยเติร์ดตรงจะไปสังไตมวยจิตวิทย์นี้หักสถิตในน้องกาลุ่มบ้างไง วิชุบารัง RFI ประพบปวดมีนมันอาจความอ่านสกปรกนึ่งอนามัย ផ្នែកឡើងបាយគឺជាជំងឺមួយដែលតែងតែកាត់ឡើងជាញឹកញាប់លើមនុស្សវ័យចំណាស់ចាប់ពីអាយុ65ឆ្នាំឡើងទៅនៅប្រទេសជឿនលឿននិងចាប់ពីអាយុ50ឆ្នាំនៅប្រទេសកម្ពុជាតែផ្នែកឡើងបាយឲ្យរោគសញ្ញាដូចម្តេចខ្លះតើមានមធ្យោបាយការពារនិងព្យាបាលផ្នែកឡើងបាយយ៉ាងណាហើយតើគេអាចមើលឃើញឡើងវិញបានដែរឬទេសូមអញ្ជើញស្ដាប់អៀងសុកមិញ เมื่อมันจะบ้าแล้วมันจะบ้าแล้วระวังเตอร์ระวังเตอร์เลนส์กวาดปัวเลนส์เคร่งปืนหรือจวนการใบจึงเมื่อเคยรูปเทวรูปเปลือยเปลือยในตีบอมพอดก็อาจงงเงิดเชิงแต่มาดองมาขมิ้นกาเพียบาลคิดตัวเตอร์ใบแผลคือเชื่อจมือมนุษย์จ้ะหอยอาการะสัญญาก็มีนจราดายยืนสตับประสาระบาดโลวิจัยมันดัดงี่เหม่งจมเรียบสู้โลวิจัยมันดัดจ้ะมามาตาจมีนจมือเอาไว้คลาดแต่แตะตรงหนึ่งแผลมีนการ ยึกหยอดชรานจริงๆในโครงประเทศกัมพูชาคือเรื่องบางคือการเกิดมาติดตามประเทศนั้นในชั้นนำปีปอนต้นหรือสองชั้นนำปีปอนต้นนั้นยังสังเกตเห็นว่าอัตราประกาศการแพร่ในตัวขมายนั้นยืนยันการเชื่อตรงจุดสามสิบแปดเปอร์เซ็นต์แต่เทียบกันเมื่อเช้านั้นตามตอนวันไหนใกล้สุดครั้ง มันมีนะฮะเราคุยเกี่ยวกับเรื่องการเงินการจ่ายเงินไม่ถอยจบแต่ถึงยืมเงินแบบนี้นำกองเงินผิดการเงินนั่นคือผิดชราจริงๆคือเงินแบบโคตรดัดสับสีรองนั่นคือแล้วก็ลองในชาติในอย่างบ่ายไอ้ยืมทีนี้เกิดอะไรไปถึงยืมก็คำพ่อคำนั้นก็ที่มันเลยทำให้เด็กๆนั้นเท่ากับเหมือนตา ทำด้วยการบันไดจะไม่เอาเนี่ยนี่เป็นการมาจากมาอีกใบจึงจึงจะให้ติดต่อจะให้ตัดโลโก้ตัดให้โลโก้ที่จึงจะติดไว้ในกระดาษนั้นจึงมีจึงเป็นเทียบแต่ตรงเหมือนนั่งเป็นแห่งบาดเหมือนแห่งกลอยจึงจะติดลงไปจึงจะให้มีจะให้บาดเจ็บมากกว่าเพื่อนเพื่อนเพื่อนจึงมีแบบนี้
ตอบปีการมีการบ่นแบบนั้นเอาไว้แต่ได้หายค่ะจุ่มงื้อในลางใบนู้นจ้ะในจุ่มตัวอย่างนี้ลางใบคือมันจะในยมในปัจจุบันนี่คือมันมีทางไก่เนื้อไก่เนื้อของยืนนั่นไก่เนื้อของมันเกี่ยวกับยืนนี่มีลางสระลางสระมันมีทางลางสระในให้แก่หายใจถึงเนื้อลางใบแก่เนื้อของยืนนั่นคือลางสระจ้าจ้าสุดท้ายที่เราเนี่ยถึงนั่นคือลางเนื้อมันเป็นกระดองถึงน้องว่าหัวน้องมันอะไรเนื้อเกิดมาบรรดาโมกีแฮดไว้บรรจุในยืงเลยสกสกใบจิตรหลังใบถวิญญาณโดยเช่นนี้หรือก่อนนี้ที่การในธรรมดาสำหรับมนุษย์จะเลยเป็นดาวเวมุยคำว่ามูลแฮดตรงนี้เป็นการพิจิตรโมกีในการมูลแฮดเกิดแล้วพิจารณาเรียนในการจิตรหลังใบในการตามต่อประธานได้ทางกับประธานที่เป็นกับประธานนี่ในปีนั้นเราทำพิจารณาเรียนในปีเดียวในการใช้มันกันไก่เหนื่อยไปเยอะไก่เหนื่อยไปเยอะนั่นคือนั่นคือหลังตัดมันเป็นบางสิ่งเนาะสิ่งนี้หรอเราเคยเอาไว้ในมันเคยหลังบ้านปีแรกที่เราแต่งตัวเฉยเงินกาปัจจุบันจะให้ตัดตรงมาเนาะว่าจะเอาอย่างเดียวตัดตลอดไปจะเอาในหลังบ้านเนี่ยเป็นการปัจจุบันถูกขนาดใหญ่ใช่ไหมใช่ไหมในหลังบ้านเนี่ยสิ่งนี้คือเงินเนาะการตราตราเป็นเพียงพลังหนึ่งนู่นพลังหนึ่งนู่นนี่คือการกลับจ้าพลังหนึ่งนู่นนี่ก็ความหนึ่งนี้นั่นยิ่งจะมีชีวิตแต่จะมีรอยสีดิบทำไรยังก็อาจจะอาจจะดังมาได้ได้ยินเหมือนการระเบียบแต่ใส่แพร่นี่ก็เนี่ยที่ปราบพลังหนึ่งนู่นที่จิตการตะกุกแก่ตะกุกตีกิ้นสี่ร้อยนะมีหลายสี่ร้อยตายจากนั่นก็อาจจะเป็นทางบ่ายได้เราจำนวนมันก็คือมันใจใจเงินจำนวนจำนวนนี่คือในหลักหมายนี่คือถึงหลายในเรื่องโควิดก็ยังใจนี้แน่คือมันในการปีจำนายบนน้องปีจำนายนั่นคือเป็นเรื่องการมากคือในเรื่องหลักหมายจำนองเกี่ยวกับเกี่ยวกับการหมอบปุ๋ยก็อ่านจิตวิญญาณในเจดีมันอาจมีสิ่งพวกนั้นก็อาจมีในทางมีจำนวนมีจำนวนที่กลุ่มตรงมีเจดีก็มีเจดีในพวกนี้จำนวนที่มีโต๊ะเยอะอะไรนั่นคืออาจจะกูหลายมีเหตุจะต้องสมุนในการที่เป็นความบอกไม่ได้คือไม่ลางบ้านเลยภายลางบ้านคือจีจุงือหรือว่ามนุษย์จ้าตาเกี่ยหายถัดจ้าเนาะคือจับเปียอยู่ประมาณได้เต็มละจ้าลูกจ้าเหมือนเดิมต้องแต่ไหนคือในสกมายมันจะตามจะตามประเทศหลวงน้อยเป็นชิ้นเสียจ้าแต่สกมายยังยิงจับได้เนาะคือการเสียไปเลยก็เลยอาจจะลืมมนุษย์จ้าก็เลยการจับเปียอยู่ห้าสิบชั่งหลังใจจิตใจในสองยืนยังเคยเนี่ยในที่จับในห้าสิบชั่งหลังใจมันในการในความห่างก็จะอาจจะมาตรงในการนอกจากอาจจะแต่ถ้าผิดได้ในการนั่งกินมันในแท้จับเปลี่ยนอยู่ห้าสิบชั่งหลังใจเคยมีสายยืนมันเคยเกิดมีได้ในยืนเกิดไปเริ่มเนี่ยจะเว้นเปลี่ยนอยู่ห้าสิบชั่งหลังใจนั่นคือยืนยืนอากาศนี่ถูกโอ้โหดอกบุญเปียร้อยให้หลังใบนี้มีดอกรูปสัญญาไว้สำหรับมุกเป็นยาอารมณ์ยืงเอาดังจิมุนได้ดีทีมุกโดยสยามันจะหยุดหายใจคือยืนในพันธุ์ที่มันมีกระจายเกิดพอเยอะในหลังสามอย่างนั้นเด็กเด็กกระจายในหลังสามน้ำตาเด็กนี้มีดูสัญญาไว้ครับคือทีมุกคือก้อนอับมีชีวิตได้ดีน้ำตาถั่วทะเลก่อนนั่นคือกับความสว่างติดลองติดลองเป็นทางการมือได้กับกระจายสว่างดูเย็นทางจออับนั่นคือสว่างถึงยังถึงนั่งร้องรุ่นดอกขวัญมือเลยคือหนึ่งดอกจะเป็นในให้ในกลุ่มเฮือกดอกขวัญนั่นคือทอยจำถึงยังหนึ่งดอกและในมือที่ต่อเส้นเดียวเป็นเล็บต่อเส้นเดียวเนี่ยจะยิ่งลายบายมันจะใส่ลายบายร้องรุ่นดอกแต่การขมายยังหายถัดตึ้งคือมาในทางปีนี้ยังมือไปดูไปใส่ในดอกขวัญนั่นก็ลายโกนกับมันนั่นคือสอบอันนั้นมันในสังคมเมืองเดินเกิดเงินเดือนนะจ้านั่นคือมันว่านั่นคือการรู้สัญญาสำคัญในเรื่องมันสมก่อนนะลูกจำได้คิดสงกับภาษามันติดถ้าเต้าเมียนเต้เปียถักจุลเปิลมันอาจช่วยบ้านมันอาจช่วยสร้างสร้างหรือเป็นเมียนจงเงือภายในลางใบนี้อย่าไม่จำปูภายในลางไม้คือเด็กคือเปียยังไม่ทำภายในลางไม้ประมาณนั่นคือติดสร้างใจมาร้อยสี่ร้อยในเตี้ยแต่ยิงผีบ้าเราจะโบแต่ทำไมยังให้กับโบหรือก็ต่อแวะกับในทางมันจะเงาคือสิ่งที่ร้ายที่หนึ่งคือเอาหรือคือหนึ่งที่หนึ่งคือแรงเวงหรือคือแรงเวง
ันแรกแต่ท่านดีกว่าตึกมันเคยการเรียกการที่ที่เอาแบบไปทำบายนี่จะจะตึงคลายไปไปเนาะอย่าให้ใจยืดอย่างดีเลยอย่างดีจะบ้าเราตาไปตึงไปแต่เรียกบายไปไปเจริญเราเป็นน้องให้เราคือเอาใจกว่าไม่ไปจะช่วยสิ่งแรกคือจะพอลงมาไม่ให้ในไปเรียนรู้การแบกแคมป์นั่นคือเอากระเพื่อมากว่านั้นมันนานรอดีจ้าจ้าที่จะพอลงมาอันเจ็ดตามีมาช่วยบ่ายนึงวิธีการเปี้ยกับอาการจมูกในหลังบ่ายนี้ได้หรือเปล่าจำพวกวิธีการเปี้ยคือปีมวยอย่างใบเด็กสำคัญต้องเป็นตามมีหายพวกเปี้ยวิธีแต่ฉันเดียวมนุษย์จ้านี่คือมันนี่ค่ะคือเราจะกลับกระดาษการเรียนเด็กจ้านั่นคือมุกจะเคยเจอมันตาเรียนเห็นมันค่ะแต่ใบการเปี้ยปลีปุ๊กกระไหวอุลเลดนั่นคืออย่างใบการเปี้ยปลีในตัวตามไปยื่นไปขึ้นไม่อย่างนั้นเลยแต่การเปี้ยอย่างใบยื่นกลับบนทอจุดปุ๊กกระเลยนะแต่เธอเอาใจยังเนี้ยสาตาสว่างตาพระเจ้ายิ่งลามานติดรองติดรองจริงที่คือในสถานการณ์มันก็ยังเสียแต่จำไม่แตะเห็นตาหรือแตะมุกกาเปี้ยนเปย์หลังคือการนี้มีตัวหน้าได้ก่อหลับมองหลับโตหรือไม่ยังจำไม่เกิดแตะสาปีกันเป็นปักตอนจะมีการปฏิกิริยาในปีนี้คือมาในทางแต่ฉันจะมาในกลุ่มนี้เรียนอะไรมาได้จะเป็นในกลุ่มตัวนั้นแต่มีจริงจริงเชื่อมเชื่อดีจริงจริงเสมอแต่ไม่คือมีแต่ได้แต่แต่ฉับขี้บ้าหรือก็เรียนที่นี่ที่มันหนอปูอย่างอย่างดังบนร้านอย่างอธิการการปฏิบัติไปมีที่คือเรียนที่เรียนการปฏิบัตินำมาจากนู่นนะอาจจะปักตอนเราเป็นอย่างไรได้แต่จ้าได้จุดการเป็นยังไงในจุดท่านตัวบุกบ่อของอีกอีกที่ก็ยังหายใจเสียวนั่นคือยังแต่ประหารเปลี่ยนเป็นขนมเล็กเป็นขนมตอกนั่นอาจจะเอาไปยังไงได้จ้าเอาคนโลกไปจับมันเด็ดส่วนจะท่าโลกศาสตราจารย์ไปจับมันเด็ดอีเมนคือเจียประเทศนักการวิทยาเจียสกปรกแผนเนื่องเจียประเทศมณฑีแปดแผนมัตเพียบกัมพูชาสวีเดนบรรจุบารังอันตรายจีเอฟซีในปีนี้การวิทยาปอดมีนระยะเป็นมวยมังระบาดยังบันเชียนช่วยมกดาตีเป็นจับสมองคนชมพูกายจงจะตกดักตามดันสระประบอกอารมณ์เนี่ยจะไปมองประบายยุบในต่อเติ้ลลงในนี้มังบันสระการวิทยาสายเชียร์พีซาบารังการวิทยาปอดมีนเป็นมวยมังระบาดยังนั่งเวิร์ลมกจุบอารมณ์เนี่ยจะทำไมมาดองเตี้ยจะไปมองประปีประสายสมองคนโรซาดบันช่วยบินเชียร์ข้างภายในไปใจกติในปีนี้นิคชมปอนสะพอนนึกสหการีบรรจุบารังอันตรายจีเอฟซีสมองคนสมชมเรียบเรียง